បឋមសូមគោរពជំរាបសួរពុកម៉ែបងប្អូនជាទីគោរពនិងជាទីស្រឡាញ់នៅក្នុងព្រះគុណព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទកម្មវិធីនៃការសិក្សាព្រះបន្ទូលព្រះអង្គនៅក្នុងសៀវភៅមេរៀនថ្ងៃបរិសុទ្ធចូលសម្រាប់ក្នុងព្រះយេស៊ូវវិលមកជួបពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតកម្មវិធីរបស់យើងតែងធ្វើការផ្សាយផ្ទាល់រៀងរាល់ល្ងាចថ្ងៃសុក្រវេលាម៉ោង 8 យប់តទៅពុកម៉ែបងប្អូនអាចអានសៀវភៅនេះបាននៅក្នុង page យើងខ្ញុំដែលយើងខ្ញុំបានដាក់បញ្ចូលជារៀងរាល់ព្រឹកហើយយើងធ្វើការសិក្សារួមគ្នានៅក្នុងថ្ងៃសុក្រក្នុងសប្តាហ៍នេះយើងនឹងចូលរួមក្នុងការសិក្សាមេរៀនទី 12 ដែលនិយាយអំពីអ្នកនាំសារដែលរត់ទៅឆ្ងាយខចងចាំប្រចាំសប្តាហ៍នេះគឺនៅក្នុងព្រះគម្ពីរយូណាសចំពុក 4 ខ 11 ដូច្នេះតើមិនគួរអញអាល័យចំពោះក្រុងនីនីវេជាទីក្រុងយ៉ាងធំនេះដែលមានហ្វូងមនុស្សជាង 120,000 នាក់ជាពួកអ្នកដែលមិនស្គាល់ស្ដាំមិនស្គាល់ឆ្វេងសោះព្រមទាំងហ្វូងសត្វយ៉ាងច្រើនផងទីឬអីពុកម៉ែបងប្អូនហើយយូណាសគឺជារឿងគួរឲ្យចាប់អារម្មណ៍បំផុតនៅក្នុងព្រះគម្ពីរព្រះជ្រើសរើសលោកយូណាសឲ្យបំពេញកិច្ចការពិសេសប៉ុន្តែលោកយូណាសបានរត់គេចពីព្រះហើយព្រះបានជួយយូណាសឲ្យផ្លាស់ប្ដូរគំនិតហើយស្ដាប់បង្គាប់ដល់ទ្រង់វិញកិច្ចការរបស់យូណាសគឺជោគជ័យដ៏ធំប៉ុន្តែតើហេតុអ្វីតើមានអ្វីកើតឡើងបន្តទៅទៀតយូណាសបានខឹងនឹងព្រះចំពោះការជួយសង្គ្រោះទីក្រុងនីនីវេដែលយើងអាចឃើញបានថាយូណាសគឺជាគំរូមួយអំពីមនុស្សដែលមិនបានសម្រាកគាត់គ្មានសេចក្តីសុខសាន្តទេនៅក្នុងពេលដែលគាត់ស្រែកថាឥឡូវនេះអោព្រះយេហូវ៉ាអើយសូមដកយកជីវិតខ្ញុំចុះត្បិតសួរឲ្យយើងខ្ញុំស្លាប់ទៅជាជាងរស់នៅព្រះយេស៊ូវផ្ទាល់បានមានបន្ទូលអំពីរឿងលោកយូណាសនៅក្នុងថ្ងៃជំនុំជម្រះហើយមនុស្សក្នុងទីក្រុងនីនីវេនឹងឈរឡើងជាមួយនឹងមនុស្សដំណរនេះនៅក្នុងគ្រាជំនុំជម្រះហើយនឹងកាត់ទោសឲ្យផងត្បិតគេបានប្រែចិត្តដែលលឺសេចក្តីដែលលោកយូណាសបានប្រកាសប្រាប់ហើយមើលនៅទីនេះមានមួយអង្គដែលពិសេសជាងយូណាសទៅទៀតព្រះយេស៊ូវធំជាងលោកយូណាសបើមិនដូចជាទេព្រះអង្គមិនអាចនឹងជួយសង្គ្រោះពិភពលោកនេះបានឡើយសប្តាហ៍នេះយើងនឹងក៏លេចទៅមើលរឿងរបស់លោកយូណាសតើយើងនឹងរៀនសូត្រអ្វីអំពីការសម្រាកចេញអំពីអ្នកនាំសារដែលរត់ទៅឆ្ងាយម្នាក់នេះមុនសិក្សាប្រធានបទនេះឲ្យកាន់ស៊ីជម្រៅខ្ញុំសូមគោរពអញ្ជើញពុកម៉ែបងប្អូនបានសម្រុំចិត្តនឹងអធិដ្ឋានជាមួយខ្ញុំបន្តិចសិនអរព្រះម្ចាស់ដែលគង់នៅគូឋានសួគ៌ដ៏ខ្ពស់បំផុតគុណសូមអរព្រគុណព្រះអង្គចំពោះពេលវេលានៅក្នុងល្ងាចថ្ងៃសុក្រជួបថ្ងៃសប្តាហ៍នេះឲ្យទូព្រះបង្គំចូលរួមក្នុងការសិក្សាព្រះបន្ទូលព្រះអង្គសូមព្រះអង្គចាក់នៅព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គមកគង់ជាមួយទូព្រះបង្គំដើម្បីទូព្រះបង្គំបានមានប្រាជ្ញាមកពីព្រះអង្គឲ្យកូនបានយល់គ្រប់ទាំងព្រះបន្ទូលព្រះអង្គសូមព្រះអង្គជួយគង់នៅជាមួយកូនចំពោះកម្មវិធីនេះប្រកបដោយដំណើរការរលូនផងដែរគុណសូមអធិដ្ឋានទូលសូមនឹងថ្វាយសពកិច្ចការរបស់កូនក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនពុកម៉ែបងប្អូនយើងនឹងស្វែងយល់អំពីចំណុចមួយអំពីការរត់ទៅឆ្ងាយយូណាសគឺជាអ្នកជោគជ័យធំម្នាក់ក្នុងនាមជាអ្នកនាំសារម្នាក់គាត់បានព្រមានដល់ពួកក្រុងនីនីវេឲ្យបែរចេញពីអំពើបាបពួកគេក៏ស្ដាប់តាមប៉ុន្តែយូណាសមិនមែនជាអ្នកនាំសារម្នាក់ដែលសុខចិត្តធ្វើតាមព្រះនោះទេយ៉ាងហោចណាស់ក៏គ្រាដំបូងរបស់គាត់បានរត់គេចដែរពុកម៉ែបងប្អូនលោកយូណាសត្រូវបានព្រះប្រាប់ឲ្យគាត់នេះទៅក្រុងនីនីវេគាត់បានខឹងជាមួយនឹងព្រះយូណាសគាត់បង្ហាញថាគាត់មិនទុកចិត្តព្រះទេជាមូលហេតុដែលធ្វើឲ្យគាត់មិនទទួលបានការសម្រាកនិងសេចក្តីសុខសាន្តយ៉ាងពិតប្រាកដគាត់មិនបានធ្វើតាមនៅអ្វីដែលព្រះយេស៊ូវបានប្រាប់ឲ្យយើងធ្វើនៅពេលដែលយើងមានបញ្ហានោះទេចូលយើងទាំងអស់គ្នាពុកម៉ែបងប្អូនស្វែងយល់អំពីរឿងលោកយូណាសដែលទទួលបានការបង្រៀនដល់យើងទាំងអស់គ្នាយើងទាំងអស់គ្នាភ្លេចថាព្រះអង្គគឺជាព្រះដែលមានគ្រប់អំណាចបច្ចេស្តាជាព្រះដែលពោពេញទៅដោយចិត្តសម្លូតពោពេញដោយចិត្តសុភាពដែលព្រះយេស៊ូវព្រះអង្គបានមានបន្ទូលប្រាប់ដូចជាបាននិយាយនៅក្នុងសម័យនោះដែរថាចូលទទួលពីព្រះអង្គចូលរៀនពីព្រះអង្គព្រះអង្គជាព្រះដែលមានចិត្តសុភាពហើយស្លូតបូតនោះទ្រង់នឹងបង្រៀនពុកម៉ែបងប្អូនឲ្យយល់អំពីការសម្រាកយ៉ាងពិតប្រាកដពុកម៉ែបងប្អូនដឹងថាតើយូណាសគាត់បានធ្វើអ្វីទេពុកម៉ែបងប្អូននៅពេលដែលព្រះបានប្រើគាត់យូណាសបានបង្វែរទិសដៅរបស់គាត់ទៅកន្លែងផ្សេងយូណាសគាត់បានគេចចេញពីព្រះគាត់បានមានការភ័យព្រួយនៅពេលដែលគាត់ទៅកាន់ទីក្រុងនីនីវេដែលជាទីដែលពួកគេមិនបានថ្វាយបង្គំដល់ព្រះពុកម៉ែបងប្អូនហើយដឹងហើយថាហេតុអ្វីបានជាលោកយូណាសមិនហ៊ានទៅទេពុកម៉ែបងប្អូនកាលពី75ឆ្នាំមុនពុកម៉ែបងប្អូនយូណាសគឺក្រោមការគ្រប់គ្រងរបស់កងទ័ពអាសឺហើយអាសឺនេះបានមកឈ្លានពានអ៊ីស្រាអែលហើយស្អប់អ៊ីស្រាអែលមែនទែនពុកម៉ែបងប្អូនហើយប្រជាជនអ៊ីស្រាអែលក៏ស្អប់ប្រជាជនអាសឺពួកទីក្រុងនីនីវេដែរអញ្ចឹងធ្វើឲ្យបរិបទហ្នឹងវាធ្លាក់ដល់គំនិតរបស់លោកយូណាសផងដែរគាត់ក៏មិនចង់ទៅដែរទីក្រុងនោះគឺជាទីក្រុងអាក្រក់ហើយគាត់ភ័យព្រួយខ្លាចគេធ្វើបាបគាត់នេះគឺជាការដែលធ្វើគាត់បានរត់ទៅឆ្ងាយអំពីព្រះគាត់ភ្លេចអំពីព្រះថាព្រះអង្គគឺជាព្រះ
ដែលមានគ្រប់អំណាចប្រជាស្ដាពួកបងប្អូនក្រោយមកទៀតតើមានអីកើតឡើងគឺគាត់បានត្រូវសម្រាក3ថ្ងៃពួកបងប្អូននៅពេលដែលគាត់រត់គេចពីបញ្ហាយូណាសបានឡើងកប៉ាល់ទៅឆ្ងាយពីព្រះយូណាសបានដេកលក់នៅបាតកប៉ាល់ពួកបងប្អូនប៉ុន្តែការសម្រាករបស់គាត់នឹងគឺមានរយៈពេលខ្លីមែនទែននៅពេលដែលព្រះបានបញ្ជូនរលកមកដូច្នេះរលកក៏កើតឡើងហើយគាត់ក៏បានត្រូវបង្ខំឲ្យគេបោះគាត់ទម្លាក់ទៅក្នុងទឹកទៅហើយពេលនោះព្រះបានមិនពុកបងប្អូនព្រះបានឲ្យសត្វត្រីមួយយ៉ាងធំដើម្បីលេបគាត់បងប្អូនឲ្យលេបគាត់ទុកក្នុងពោះត្រីរយៈពេល3ថ្ងៃដូច្នេះយើងត្រូវមើលពីបញ្ហានោះបងប្អូនហើយនៅក្នុងពេលជាមួយគ្នាដែរលោកយូណាសបានអធិដ្ឋាននៅក្នុងពោះត្រីដោយពួកគាត់បានអធិដ្ឋានអំពីព្រះវិហាររបស់ព្រះនៅក្នុងពោះត្រីនឹងបងប្អូនហេតុអ្វីបានជាបងប្អូនហេតុអ្វីបានជាយូណាសគាត់និយាយអធិដ្ឋានបែរទៅជានិយាយទៅកាន់ព្រះវិហាររបស់ព្រះវិញហេតុអ្វីបងប្អូនព្រះវិហារគឺជាផ្នែកមួយសំខាន់នៅក្នុងការអធិដ្ឋានរបស់គាត់មែនទែនហើយព្រះវិហារគួរតែជាផ្នែកសំខាន់បំផុតនៃការអធិដ្ឋានរបស់យើងផងដែរយើងអាចរកឃើញនៅក្នុងកន្លែងតែមួយគត់ក្នុងព្រះគម្ពីរសញ្ញាចាស់គឺក្នុងរោងអបោសុតរោងអបោសុតគឺជាមជ្ឈមណ្ឌលសម្រាប់ការអធិដ្ឋាននិងទំនាក់ទំនងជាមួយនឹងព្រះប៉ុន្តែយូណាសមិនមែនកំពុងនិយាយអំពីរោងអបោសុតនៅក្នុងគម្ពីរសញ្ញាចាស់នោះទេពុកម៉ែបងប្អូនគាត់ពុំមែនកំពុងនិយាយអំពីព្រះវិហារដែលសាយសាឡូមោនសាងសង់នោះដែរយូណាសកំពុងនិយាយអំពីព្រះវិហារនៅឋានសួគ៌សេចក្ដីសង្ឃឹមរបស់គាត់មកពីព្រះវិហារនៅឋានសួគ៌ពុកម៉ែបងប្អូនហេតុអ្វីបងប្អូនពីព្រោះព្រះអង្គសង្គ្រោះនឹងសេចក្ដីមេត្តាករុណារបស់ទ្រង់សម្រាប់ជនដែលស្ថិតនៅទីនោះពុកម៉ែបងប្អូនទីបំផុតយូណាសមើលឃើញអំពីសេចក្ដីពិតនៃព្រះគម្ពីរដ៏សំខាន់នេះឥឡូវនេះយូណាសយល់ពីប្រគុណរបស់ព្រះយូណាសគឺជាមនុស្សម្នាក់ដែលស្វែងយល់អំពីព្រះបានក្រោយពេលដែលព្រះបានធ្វើការអស្ចារ្យដល់គាត់ព្រះគុណគឺជាអំណោយទាននៃសេចក្ដីមេត្តាករុណានិងការអន់ទោសមកឲ្យព្រះនិងជាអំណាចលើអំពើបាបហើយនៅពេលដែលត្រីធំខ្ជាក់យូណាសវិញបងប្អូនយូណាសយល់អំពីសេចក្ដីស្រឡាញ់របស់ព្រះសម្រាប់គាត់ជាអ្នកនាំសារដែលរត់ទៅឆ្ងាយឥឡូវនេះពុកម៉ែបងប្អូនយូណាសក្រោយដែលព្រះបានឲ្យគាត់សម្រាកក្នុងពោះត្រីធ្វើឲ្យគាត់យល់អំពីសេចក្ដីស្រឡាញ់របស់ព្រះហើយឥឡូវនេះគាត់បានសម្រេចចិត្តទៅកាន់នីនីវេបងប្អូនតាមអ្វីដែលព្រះបានប្រាប់គាត់ដូចជាគាត់ធ្វើដំណើរទៅកាន់នីនីវេដើម្បីប្រកាសដំណឹងអំពីព្រះបងប្អូនហើយការងារមួយត្រូវបានធ្វើយ៉ាងល្អប្រសើរគាត់បានធ្វើអីបងប្អូននៅពេលនោះអ្នកក្រុងនីនីវេគឺធំមែនទែននៅក្នុងព្រះគម្ពីរប្រាប់ថាដើរ3ថ្ងៃពុកម៉ែបងប្អូនហើយបានមិនចង់សពផងបានអញ្ចឹងដូចជាទីក្រុងនីនីវេគឺបញ្ជាក់ប្រាប់ថាជាទីក្រុងធំហើយព្រះគម្ពីរប្រាប់ថាយូណាសបានចូលទៅចំកណ្ដាលហើយនិយាយទៅកាន់ពួកបណ្ដាជនហើយគាត់បាននិយាយជាបន្ទាប់ពីរយៈពេលថា40ថ្ងៃទៀតព្រះនឹងបំផ្លាញទីក្រុងនីនីវេចោលហើយដូចជាសាររបស់គាត់នេះគឺធ្វើឲ្យមនុស្សធ្វើឲ្យស្ដេចធ្វើឲ្យនេះមែនទែនគេដាក់ខ្លួនពុកម៉ែបងប្អូនដូចក្នុងព្រះគម្ពីរបានប្រាប់ចឹងស្ដេចបានអង្គុយប្រលាំងលើដីប្រលាំងផេះធ្វើឲ្យមនុស្សទាំងអស់លន់តួអំពើបាបពួកគេដែលពួកគេមានដូច្នេះគឺជាជោគជ័យមួយដែលយូណាសបានធ្វើទៅកាន់ប្រជាជននីនីវេហើយពួកគេបានផ្លាស់ប្រែចិត្តតាមអ្វីដែលគាត់បានផ្សាយព្រះបន្ទូលទៅហើយយើងឃើញហើយថាពួកទីក្រុងនីវេគឺគេបានប្រះប្រែចិត្តទាំងអស់ពីចិត្តហើយគេបានទទួលយកព្រះហើយគេបានលន់តួគ្រប់ទាំងកំហុសរបស់គេព្រមទាំងថ្នាក់ដឹកនាំរបស់គេកំពូលផងដែរនេះគឺជាអ្វីក្រោយដែលព្រះបានផ្ដល់ការសម្រេចដល់គាត់ហើយគាត់បានធ្វើកិច្ចការនោះបានសម្រេចផងដែរបងប្អូនយើងនឹងស្វែងយល់អំពីអ្នកបំរើដ៏មានកំហឹងដែលមិនអាចសម្រាកហើយយើងមើលថាតើព្រឹត្តិការណ៍បន្ទាប់ទៀតមានអីកើតឡើងបងប្អូនបើសិនជាពុកម៉ែបងប្អូនសម្លឹងទៅក្នុងព្រះគម្ពីរយូណាសចំពុក4វាចាប់ផ្ដើមជាមួយនឹងយូណាសបានខឹងជាមួយនឹងព្រះដោយសារតែព្រះបានធ្វើឲ្យការងាររបស់គាត់នេះពុកម៉ែបងប្អូនជាការងារមានជោគជ័យយ៉ាងធំមួយយូណាសបានប្រាប់ដល់បណ្ដាជននៅទីក្រុងនីនីវេថាព្រះនឹងបំផ្លាញទីក្រុងរបស់ពួកគេបន្ទាប់ពី40ថ្ងៃប៉ុន្តែបណ្ដាជនងាកបែរចេញពីអំពើបាបរបស់ពួកគេហើយព្រះទទួលយកការកែប្រែចិត្តរបស់ពួកគេព្រះអង្គបង្ហាញសេចក្តីមេត្តាករុណាដល់ពួកគេឥឡូវនេះយូណាសព្រួយបារម្ភក្រែងគេមើលមុខគាត់ថាគាត់ជាមនុស្សឈួតនិងកុហកម្នាក់ពួកបងប្អូនទាំងពីរនេះខ្ញុំក៏មានអារម្មណ៍ចឹងដែរពួកបងប្អូននៅពេលដែលព្រះបានប្រាប់ថាអូព្រះនឹងបំផ្លាញឲ្យក្រោយមកព្រះអង្គបដូរប្រតិអញ្ចឹងមានន័យថាការនិយាយរបស់យើងនឹងវាអត់ពិតបងប្អូនអញ្ចឹងណាគេយើងភ្លេចនឹកគិតថាដោយសារតែគេផ្លាស់ប្រែចិត្តពួកគេលន់តួយើងភ្លេចគិតកន្លែងហ្នឹងតែជួនពេលខ្លះទៅមនុស្សយើងបើខ្ញុំជាយូណាសខ្ញុំប្រហែលជាមានអារម្មណ៍ចឹងដែរតែនៅពេលដែលយើងសិក្សាអំពីចំណុចហ្នឹងធ្វើយើងទាំងនេះអាចរៀនបានអំពីចំណុចគុណវិបត្តិដែលយើងអាចធ្វើការសិក្សាបានអំពីចំណុចកន្លែងហ្នឹងដូច្នេះពុកម៉ែបងប្អូនហើយរឿងនេះបានបង្ហាញយើងថាសូម្បីតែអ្នកដើរតាមព្រះដ៏ស្មោះត្រង់ជាអ្នកនាំសារដ៏ពិសេសរបស់ព្រះអង្គក៏មានការលូតលាស់ខ្លះដែរនៅពេលដែលគាត់ឃើញបញ្ហាទាំងអស់ហ្នឹងដូច្នេះយូណាសដឹងថាព្រះមិនបំផ្លាញទីក្រុងនោះទេពួកបណ្ដាជនអាក្រក់
ពួកឯងបងមានហើយនៅក្នុងទីក្រុងហ្នឹងប៉ុន្តែពួកគេទទួលយកការព្រមានរបស់ព្រះពួកគេបានស្លៀកសំពត់ថ្មីហើយរួយផេះនៅលើក្បាលដើម្បីបង្ហាញអំពីការសោកស្ដាយចំពោះអំពើបាបរបស់ពួកគេប៉ុន្តែពួកឯងបងយូណាអត់សប្បាយចិត្តជាមួយទេបាទគាត់ព្រួយបារម្ភខ្លាចក្រែងពួកបណ្ដាជនគឺថាគាត់ជាអ្នកនាំសារខ្លាំងយូណាស់ខ្វល់អំពីកិត្តិយសគាត់ហ្នឹងខ្លាំងជាងការជួយសង្គ្រោះមនុស្សទៀតពួកឯងបងគាត់បរាជ័យមើលមិនឃើញតម្លៃរបស់មនុស្សទាំងអស់ដែលបានសង្គ្រោះនៅក្នុងទីក្រុងដ៏អាក្រក់នេះទេពួកឯងបងគាត់ភ័យខ្លាចបាត់កិត្តិយសរបស់គាត់ព្រោះព្រះអត់ធ្វើដោយមាត់គាត់ពួកឯងបងព្រះអត់ធ្មត់ជាមួយលោកយូណាស់ពួកឯងបងនៅក្នុងសាច់រឿងហ្នឹងព្រះបានបន្តចង់ធ្វើការជាមួយលោកយូណាស់ក្នុងកំឡុងពេលនៃរឿងទាំងមូលហ្នឹងនៅពេលដែលយូណាស់រត់ទៅឆ្ងាយព្រះបញ្ជូនព្យុះនឹងត្រីឲ្យនាំអ្នកនាំសាររត់ទៅឆ្ងាយឲ្យត្រឡប់មកវិញឥឡូវនេះនៅពេលដែលយូណាស់ខឹងព្រះហើយព្រះនៅតែព្យាយាមជួយយូណាស់មើលឃើញថាអារម្មណ៍របស់គាត់នោះខុសពួកឯងបងអារម្មណ៍របស់គាត់នោះខុសទេព្រះមានបន្ទូលថាការដែលឯងខឹងនោះតើគួរឬយ៉ាងណាពួកឯងបងនៅពេលដែលគាត់ខឹងអំពីព្រះមិនបំផ្លាញនឹងដូច្នេះយើងឃើញថាព្រះស្រឡាញ់មនុស្សលោកខ្លាំងណាស់ពួកឯងបងហើយដូច្នេះហើយបានជាព្រះអង្គប្រទានព្រះយេបត្រាទ្រង់តែមួយដើម្បីអស់អ្នកណាដែលជឿដល់ព្រះយេបត្រានោះមិនត្រូវឲ្យវិនិច្ឆ័យឡើយដូច្នេះដូចគ្នានេះផងដែរព្រះបានមានបន្ទូលទៅកាន់លោកនីកូដេមថាព្រះដដែលនេះឯងដែលមានបន្ទូលទៅកាន់លោកយូណាបើឯងខឹងដោយសារតែដើមវល្លិនេះអញក៏មានអារម្មណ៍សោកស្ដាយចំពោះទីក្រុងដ៏ធំជាទីក្រុងនីនីវេដែលមនុស្សជាង100,000នាក់ដែលមិនដឹងអ្វីរស់នៅនោះដែរអញ្ចឹងពួកឯងបងគឺការពិតទៅយូណាស់គាត់ខឹងអំពីព្រះបំផ្លាញដើមវល្លិទំពាំងបាយជូរដែលឲ្យកដោឲ្យទៅកៅមកកាត់ទៅគាត់ក្តៅគាត់ខឹងព្រះពេលគាត់កំពុងតែអង្គុយចាំមើលតែទីក្រុងនឹងឆេះតែគាត់ភ្លេចថាព្រះគឺមានសេចក្តីមេត្តាពួកឯងបងបើសិនជាគេផ្លាស់ប្រែចិត្តព្រះអង្គមានសេចក្តីមេត្តាអញ្ចឹងហើយបានជាក្នុងនាមយើងជាគ្រីស្ទានក៏ដូចជាការបង្រៀនរបស់យើងក្នុងនាមយើងជាគ្រីស្ទបរិស័ទយើងត្រូវយល់ពួកឯងបងថាព្រះជាម្ចាស់មិនសប្បាយចិត្តទេនៅពេលដែលឃើញមនុស្សមានបាបប្រព្រឹត្តអំពើបាបតែព្រះអង្គសប្បាយចិត្តនៅពេលដែលឃើញមនុស្សបានផ្លាស់ប្រែអំពើបាបពួកឯងបងព្រះចង់ឲ្យមនុស្សផ្លាស់ប្រែអំពើបាបព្រះមិនមែនសប្បាយក្នុងការបំផ្លាញមនុស្សទេដោយសារតែគេមិនស្ដាប់បង្គាប់ព្រះតែព្រះសប្បាយចិត្តសប្បាយប្រតិយនៅពេលព្រះអង្គបានឃើញមនុស្សបានផ្លាស់ប្រែដូចជាទីក្រុងនីនីវេនេះផងដែរតែពួកគេបានផ្លាស់ប្រែអំពើបាបរបស់គេអញ្ចឹងពុកម៉ែបងប្អូនត្រូវតែធ្វើការផ្លាស់ប្រែឥឡូវនេះដើម្បីឲ្យពុកម៉ែបងប្អូនទទួលបានការសម្រេចយ៉ាងពិតប្រាកដយើងនឹងស្វែងយល់អំពីចំណុចមានសុវត្ថិភាពនៅក្នុងសេចក្តីស្រឡាញ់របស់ព្រះពុកម៉ែបងប្អូននៅទីក្រុងនីនីវេគឺជាទីក្រុងមួយដែលពោពេញទៅដោយគ្រោះថ្នាក់ប៉ុន្តែអ្នកក្រុងនីនីវេមិនមែនជាបញ្ហាពិតប្រាកដនោះទេយូណាស់ទេដែលជាអ្នកមានបញ្ហាពុកម៉ែបងប្អូននៅដើមដំបូងរឿងយូណាស់បានរត់ទៅឆ្ងាយហើយព្រះបានយាងតាមលោកយូណាស់តើអ្វីទៅដែលធ្វើឲ្យព្រះអង្គធ្វើដូច្នេះពុកម៉ែបងប្អូននោះគឺដោយសារតែសេចក្តីស្រឡាញ់ព្រះស្រឡាញ់លោកយូណាស់ព្រះមិនបោះបង់អ្នកដែលទ្រង់ស្រឡាញ់ចោលនោះទេព្រះជឿថាយូណាស់ត្រូវការធ្វើដំណើរទៅកាន់ទីក្រុងនីនីវេខ្លាំងដូចជាអ្នកទីក្រុងនីនីវេត្រូវការលឺលោកយូណាស់ដែរឥឡូវនេះជួយយើងទាំងអស់គ្នាសម្លឹងទៅមើលព្រះគម្ពីរទៅទើបអាចយល់ច្បាស់អំពីសេចក្តីស្រឡាញ់របស់ព្រះដែលព្រះមានចំពោះពួកគេពុកម៉ែបងប្អូនពុកម៉ែបងប្អូនហើយយើងដឹងថានៅក្នុងកាន់គម្ពីរយូណាស់ណាបានបង្ហាញប្រាប់យើងយ៉ាងអស្ចារ្យដែលអំពីការប្រោសប្រណីរបស់ព្រះជាម្ចាស់ហើយក្នុងគម្ពីរយូណាស់ផងដែរពុកម៉ែបងប្អូនបានប្រាប់យើងអំពីសុវត្ថិភាពដែលយើងមាននៅក្នុងព្រះពួកទីក្រុងនីនីវេពួកគេបានសម្រាកយ៉ាងពិតប្រាកដដោយសារតែពួកគេមានព្រះពុកម៉ែបងប្អូនណាសម្រាប់យ៉ាងពិតប្រាកដដោយសារតែពួកគេមានព្រះដូចជាក្នុងនាមយើងទាំងអស់គ្នាជាគ្រីស្ទានយើងមានព្រះជាម្ចាស់នោះមានន័យថាយើងទទួលបានការសម្រាប់ផងដែរការសម្រាប់នៅក្នុងព្រះជាម្ចាស់គឺជាការសម្រាប់យ៉ាងពិតប្រាកដពុកម៉ែបងប្អូនកុំឲ្យមានគំនិតមួយយល់ថាការសម្រាប់នេះគឺសំដៅទៅលើការសម្រាប់នៅថ្ងៃសបាតទេចំណុចកន្លែងនេះគឺក្នុងការសម្រាប់នៅពេលដែលពុកម៉ែបងប្អូនមានព្រះអារម្មណ៍ខួរក្បាលចិត្តគំនិតរបស់ពុកម៉ែបងប្អូនទទួលបានការសម្រាប់យ៉ាងពិតប្រាកដគ្មានគំនាបគ្មានបញ្ហាអ្វីទាំងអស់ពុកម៉ែបងប្អូនស្ដាប់ទៅច្បាស់ជាពិបាកក្នុងការយល់បន្តិចការសម្រាប់នេះចង់មានន័យថាពុកម៉ែបងប្អូនលេងខ្វល់អំពីបញ្ហាដែលកើតឡើងថាអូខ្ញុំគ្មានអ្នកជួយខ្ញុំអូខ្ញុំគ្មានអ្នកដែលជួយនៅពេលដែលខ្ញុំស្លាប់ទៅខ្ញុំទៅទីណាតើមានអ្នកណាអាចជួយខ្ញុំបានតើជីវិតរបស់ខ្ញុំរាល់ថ្ងៃមានអ្នកជួយខ្ញុំដែរទេពុកម៉ែបងប្អូននៅពេលដែលយើងមានព្រះគឺយើងបាត់បង់អាការទាំងអស់នោះចោលទាំងអស់ជាមានន័យថាយើងសម្រាប់គំនិតរបស់យើងមានន័យថាយើងមានអារម្មណ៍ថាមានសេរីភាពយើងមានអារម្មណ៍ថាយើងទទួលបានផាសុកភាពមានសុខភាពនៅក្នុងព្រះជាម្ចាស់ដូច្នេះពុកម៉ែបងប្អូនចូលសាកជាមួយព្រះនឹងពុកម៉ែបងប្អូនទទួលបានការសម្រាប់ពិតប្រាកដនៅក្នុងព្រះពុកម៉ែបងប្អូនមានអារម្មណ៍ថាធូរស្បើយក្នុងការគិតពិចារណាគ្រប់យ៉ាងទាំងអស់នោះហើយគឺជាការសម្រាប់នៅក្នុងព្រះជាម្ចាស់យើងនឹងស្វែងយល់ចំពោះគ្នាទាំងអស់គ្នាពុកម៉ែបងប្អូននៅចំណុចសំណួរពិភាក្សានៅក្នុងសប្តាហ៍នេះយើងមានសំណួរពិភាក្សាចំនួន5សម្រាប់ធ្វើការពិភាក្សាជាមួយគ្នាសំណួរទី1សួរថាតើអ្នកនាំសារមកពីព្រះអាចអន់ចិត្តនៅពេលដែលមនុស្ស
នៅពេលដែលមនុស្សដែលគាត់ព្រមមានទទួលសារដែលគាត់ផ្ដល់ឲ្យពួកគេនោះយ៉ាងដូចម្ដេចតើអ្នកគិតថាយូណាសមានអារម្មណ៍យ៉ាងណាតើរឿងអំពីយូណាសបង្ហាញយើងថាព្រះមានបហាតីអត់ធ្មត់ជាខ្លាំងជាមួយនឹងព្រះរបស់ព្រះអង្គយ៉ាងដូចម្ដេចទោះបីជាពួកគេមានអាកប្បកិរិយាខុសឆ្គងក៏ដោយបងប្អូនយើងមើលទៅក្នុងសាច់រឿងយើងឃើញថាលោកយូណាសមានការអន់ចិត្តមែនទែននៅពេលដែលមនុស្សបានទទួលសាររបស់គាត់ព្រះមិនបំផ្លាញពួកគាត់យូណាសមានអារម្មណ៍តែខឹងព្រះមែនទែនពីព្រោះព្រះមិនធ្វើឲ្យគាត់នឹងខ្លាយទៅជាអ្នកដែលនិយាយពិតពួកបងប្អូនចង់បញ្ជាក់ប្រាប់ថាគាត់ស្ដាយកិត្តិយសគាត់ពួកគាត់និយាយទៅរឿងនឹងវាអត់កើតឡើងណាអញ្ចឹងនេះគឺជាកំហុសមួយដែលយូណាសបានធ្វើតែពួកបងប្អូនទស្សស្វែងយល់អំពីសេចក្តីស្រឡាញ់របស់ព្រះយូណាសព្រះប្រើរត់ទៅឆ្វេងព្រះប្រើស្ដាំរត់ទៅឆ្វេងព្រះនាំមកវិញហើយនៅពេលដែលព្រះមិនបំផ្លាញប្រជាជននីនីវេខឹងព្រះនោះទៀតពួកបងប្អូនតែព្រះនៅតែសម្ដែងស្អីស្រឡាញ់ដល់អ្នកនាំសាររបស់ព្រះនៅតែយកចិត្តទុកដាក់ទាំងអស់នេះគឺចង់បញ្ជាក់ប្រាប់យើងទាំងអស់គ្នាពួកបងប្អូនក្នុងនាមយើងជារាជរបស់ព្រះជាម្ចាស់នៅតែមានសេចក្តីមេត្តាព្រះនៅតែមានសេចក្តីអត់ធ្មត់ចំពោះរាជរបស់ព្រះទោះបីជាពុកម៉ែបងប្អូនមានអាកប្បកិរិយាជួនពេលខ្លះខុសឆ្គងក៏ដោយពុកម៉ែបងប្អូនក៏ព្រះនៅតែស្រឡាញ់ពុកម៉ែបងប្អូនព្រះនៅតែមេត្តាចំពោះពុកម៉ែបងប្អូនដែរដូច្នេះពុកម៉ែបងប្អូនកុំឲ្យមានបញ្ហាពិបាកចិត្តនៅពេលដែលពុកម៉ែបងប្អូនធ្វើបញ្ហាខុសសូមពុកម៉ែបងប្អូនលន់ទៅព្រះព្រះនៅតែមានមេត្តាពុកម៉ែបងប្អូនមើលគំរូយូណាសចឹងប្រើទៅនីនីវេរត់ចុះសំពៅទៅឆ្ងាយព្រះមិនបំផ្លាញខឹងព្រះទៀតឃើញតែព្រះនៅតែមេត្តាចំពោះអ្នកនាំសារព្រះអង្គជួនពេលខ្លះកັບកិរិយាមិនសមរម្យក៏ដោយជិះនេះជាចំណុចមួយដែលយើងយល់អំពីទឹកប្រតិយរបស់ព្រះគឺព្រះអង្គមានប្រតិយរីករាយប្រតិយទូលាយមែនទែនសំណួរទី2បងប្អូនរឿងអំពីយូណាសសន្និដ្ឋានប្រាប់យើងថាព្រះមិនមែនគ្រាន់តែចាប់អារម្មណ៍ក្នុងការជួយសង្គ្រោះអ្នករត់ទៅឆ្ងាយនឹងបាបជនប៉ុណ្ណោះទេព្រះក៏ចាប់អារម្មណ៍ក្នុងការកែប្រែជីវិតរបស់អ្នកដែលដើរតាមទ្រង់ផងដែរតើយើងអាចទទួលបានចិត្តថ្មីនិងវិញ្ញាណថ្មីយ៉ាងដូចម្ដេចបើទោះយើងស្គាល់ព្រះជាម្ចាស់និងសេចក្តីពិតនៃព្រះគម្ពីរនៅពេលនេះរួចហើយក៏ដោយតែការស្គាល់សេចក្តីពិតនៃព្រះគម្ពីរខុសគ្នាអំពីការបានផ្លាស់ប្រែដោយសេចក្តីពិតយ៉ាងដូចម្ដេចបងប្អូនយើងមើលឃើញនៅក្នុងរឿងរបស់លោកយូណាសព្រះជាម្ចាស់ព្រះអង្គមានអារម្មណ៍ជួយសង្គ្រោះមិនត្រឹមតែយូណាសទេសូម្បីតែប្រជាជនដែលមានការផ្លាស់ប្រែចិត្តពួកគេព្រះជាម្ចាស់ព្រះអង្គចង់ឲ្យពុកម៉ែបងប្អូនទទួលបានជីវិតថ្មីទទួលបានវិញ្ញាណថ្មីទោះបីជាពុកម៉ែបងប្អូនស្គាល់ព្រះហើយពុកម៉ែបងប្អូនមិនទាន់យល់ច្បាស់ក៏ដោយតែព្រះនៅតែចង់ឲ្យពុកម៉ែបងប្អូនធ្វើការផ្លាស់ប្ដូរយ៉ាងដូចនេះការស្គាល់សេចក្តីពិតនៅក្នុងព្រះគម្ពីរខុសគ្នាពុកម៉ែបងប្អូនអំពីការផ្លាស់ប្រែដោយសេចក្តីពិតយ៉ាងណាគឺពុកម៉ែបងប្អូននៅពេលដែលពុកម៉ែបងប្អូនស្គាល់សេចក្តីពិតនៅក្នុងព្រះគម្ពីរពុកម៉ែបងប្អូនស្គាល់អំពីបហាតីរបស់ព្រះនៅពេលដែលពុកម៉ែបងប្អូនស្គាល់បហាតីរបស់ព្រះពុកម៉ែបងប្អូននឹងស្គាល់សេចក្តីពិតនៅពេលដែលពុកម៉ែបងប្អូនស្គាល់សេចក្តីពិតពុកម៉ែបងប្អូននឹងទទួលបានការផ្លាស់ប្រែយ៉ាងពិតប្រាកដដូចជាចំណុចសំខាន់ពុកម៉ែបងប្អូនការផ្លាស់ប្រែពិតប្រាកដការស្គាល់ព្រះជាម្ចាស់យ៉ាងពិតប្រាកដតាមរយៈបទព្រះគម្ពីររបស់ទ្រង់គឺជារឿងសំខាន់ណាស់ដែលក្នុងនាមយើងជាគ្រីស្ទានយើងត្រូវការសិក្សាអញ្ចឹងហើយបានថាព្រះគម្ពីរសម្រាប់យើងទាំងអស់គ្នាជាគ្រីស្ទានគឺយើងត្រូវតែសិក្សាបើសិនជាពុកម៉ែបងប្អូនមិនបានសិក្សាអំពីព្រះបន្ទូលរបស់ព្រះនោះទេនោះវាធ្វើឲ្យពុកម៉ែបងប្អូនមិនបានស្វែងយល់អំពីសេចក្តីពិតរបស់ព្រះឡើយពុកម៉ែបងប្អូននឹងមិនទទួលបានការសម្រេចយ៉ាងពិតប្រាកដនោះទេពុកម៉ែបងប្អូននេះគឺជាចំណុចសំខាន់ចំណុចទី3សូមអានកាន់គម្ពីរយូណាសម្ដងទៀតតើអ្វីទៅជាសារនៃកាន់គម្ពីរនេះហេតុអ្វីបានជាសារនេះមានសារៈសំខាន់សម្រាប់យើងជាពួកជំនុំនៅពេលសប្តាហ៍ថ្ងៃនេះពុកម៉ែបងប្អូនសារពុកម៉ែបងប្អូនបើសិនយើងសម្លឹងមើលនៅក្នុងគម្ពីរយូណាសយើងឃើញអំពីសារមួយសំខាន់ពុកម៉ែបងប្អូនគឺការផ្លាស់ប្រែចិត្តដូចជាក្នុងសាររបស់ទេវតាទី1បានស្រែកថាខ្ញុំឃើញទេវតាមួយទៀតកំពុងហោះកាត់កណ្ដាលមេឃតែមានដំណឹងល្អដល់នៅអកលជានិច្ចសម្រាប់នឹងថ្លែងប្រាប់ដល់មនុស្សគ្រប់ទាំងសាសគ្រប់ភាសាគ្រប់ពូជអម្បូរហើយគ្រប់ភាសាសាសដែរទេវតានោះបន្លឺសំឡេងយ៉ាងខ្លាំងថាចូលកោខ្លាចដល់ព្រះហើយសរសើរស្រីល្អរបស់ទ្រង់ចុះទើបពេលដែលទ្រង់ត្រូវជំនុំជម្រះនោះបានមកដល់ហើយចូលក្រាបថ្វាយបង្គំដល់ព្រះដល់មកការផ្ទៃមេឃផែនដីសមុទ្រនិងរន្ធទឹកទាំងប្រមាណចុះសាររបស់លោកយូណាសទៅកាន់ទីក្រុងនីនីវេក៏ដូចជាសារនៅក្នុងពេលបច្ចុប្បន្នដែលយើងកំពុងតែប្រកាសប្រាប់ដល់មនុស្សនៅលើផែនដីនេះផងដែរគឺសារក្នុងការផ្លាស់ប្រែចិត្តពុកម៉ែបងប្អូនពីព្រោះមនុស្សរាល់ថ្ងៃនេះពួកគេមិនបានទទួលបានសារនៃការផ្លាស់ប្រែចិត្តនោះទេពួកគេកំពុងតែភ្លេចពួកគេកំពុងតែសប្បាយនៅក្នុងជីវិតរបស់លោកីរបស់ពួកគេតែពុកម៉ែបងប្អូនហើយយើងទាំងអស់គ្នាក៏ត្រូវតែប្រកាសសារអំពីការផ្លាស់ប្រែចិត្តនេះដូចជាយូណាសបានធ្វើនៅនីនីវេដែរគឺយើងនឹងធ្វើការផ្លាស់ប្រែចិត្តដល់មនុស្សនៅលើផែនដីឲ្យគេបានស្គាល់អំពីព្រះនាមរបស់ព្រះយេស៊ូវត្បិតពេលដែលទ្រង់ត្រូវជំនុំជម្រះដូចជាក្នុងព្រះគម្ពីរវណ្ណៈចំពុក14ខ6បានប្រាប់យើងចឹងត្បិតពេលដែលទ្រង់ត្រូវជំនុំជម្រះនោះបានមកដល់ហើយ
ចូលយើងទាំងអស់គ្នាផ្លាស់ប្រែចូលពុកម៉ែបងប្អូននាំសារនេះទៅកាន់ពិភពលោកឲ្យគេបានយល់អំពីតម្លៃរបស់ព្រះឲ្យពួកគេបានផ្លាស់ប្រែចរិតរបស់ពួកគេមករកព្រះឲ្យពួកគេបានដាក់ខ្លួនឲ្យទៀបដូចជាពួកទីក្រុងនីនីវេដែលគេបានផ្លាស់ប្ដូរមករកព្រះជាម្ចាស់នេះគឺជាចំណុចសំខាន់សំនេះទី4ពុកម៉ែបងប្អូនហើយតើបទពិសោធន៍នៃការធ្វើការរបស់យើងជាមួយព្រះយេស៊ូវដើម្បីជួយសង្គ្រោះមនុស្សដទៃជួយយើងឲ្យលូតលាស់ខាងពលឹងវិញ្ញាណយ៉ាងណាពុកម៉ែបងប្អូនហើយនៅពេលដែលពុកម៉ែបងប្អូនតែងតែយកសារនេះទៅប្រាប់ដល់មនុស្សដទៃសារនោះក៏វាចាក់ចូលក្នុងចិត្តពុកម៉ែបងប្អូនហើយពុកម៉ែបងប្អូនក៏លូតលាស់ផងដែរខ្ញុំចាំបានពុកម៉ែបងប្អូនហើយមានម្នាក់គេបាននិយាយប្រាប់ខ្ញុំថាអ្នកគួរតែធ្វើគ្រូបង្រៀនទៅអ្នកចេះស្ទើរតែនៅពេលដែលអ្នកធ្វើគ្រូបង្រៀននោះអ្នកនឹងចេះខ្លាំងពីព្រោះនៅពេលដែលអ្នកបង្រៀនគេមុនតែគេចេះអ្នកចេះខ្លួនឯងបាត់ហើយឃើញទេនិយាយដដែលរហូតដល់ខ្លួនឯងនឹងចេះបាត់ហើយអញ្ចឹងក្នុងចំណុចកន្លែងនេះចង់ប្រាប់ពុកម៉ែបងប្អូនថាបទពិសោធន៍របស់ពុកម៉ែបងប្អូនត្រូវតែជួយចែករំលែកសាររបស់ព្រះនៃសេចក្តីសង្គ្រោះរបស់ព្រះទៅកាន់មនុស្សដទៃនៅពេលដែលពុកម៉ែបងប្អូនចែករំលែកសារហ្នឹងពុកម៉ែបងប្អូនវាធ្វើឲ្យពុកម៉ែបងប្អូនលូតលាស់មានន័យធ្វើឲ្យពុកម៉ែបងប្អូនកាន់តែយល់អំពីព្រះទៅថែមទៀតកាន់តែឆេះឈួលចំពោះព្រះថែមទៀតពុកម៉ែបងប្អូនដូចគេបានប្រាប់ខ្ញុំអញ្ចឹងថាបើសិនជាយើងចេះស្ទើរយើងបង្រៀនគេនាំគេចាំយើងចេះច្បាស់មែនទែនពុកម៉ែបងប្អូនឃើញទេចំណុចហ្នឹងអញ្ចឹងចង់ប្រាប់ពុកម៉ែបងប្អូនអញ្ចឹងថាពុកម៉ែបងប្អូនគួរតែចែករំលែកសារហ្នឹងទៅកាន់មនុស្សដទៃឲ្យពួកគេបានលឺសារហ្នឹងដូចជាយើងទាំងអស់គ្នាដែរហើយតែពុកម៉ែបងប្អូនបោះពិសោធន៍យើងបើសិនជាយើងចែករំលែកគេកាន់តែខ្លាំងពុកម៉ែបងប្អូនដឹងមិនទេខ្លួនយើងនេះក៏កាន់តែរូតរាស់ដែរខ្លួនយើងកាន់តែច្បាស់ជាមួយព្រះដែរខ្លួនយើងកាន់តែយល់ច្បាស់ដែរពួកអីយើងមុននឹងយើងទៅប្រាប់គេយើងរៀនដល់ពេលដែលយើងរៀនដើម្បីស្រាវជ្រាវដើម្បីទៅប្រាប់គេអញ្ចឹងមុននឹងយើងប្រាប់គេយើងចេះមុនបាត់ហើយបងប្អូនដល់ពេលដែលយើងចេះមុនមានន័យថាយើងមានការលូតលាស់មុនគេបាត់ហើយឃើញទេបទពិសោធន៍នេះគឺសំខាន់ណាស់តែបើសិនជាពុកម៉ែបងប្អូនមួយឆ្នាំមិនដែលផ្សាយនឹងល្អម្ដងពុកម៉ែបងប្អូនមិនដឹងថានិយាយមិនទេដល់មិនដឹងថានិយាយមិនពុកម៉ែបងប្អូនអត់ស្រាវជ្រាវដល់ពុកម៉ែបងប្អូនអត់ស្រាវជ្រាវវាអត់មានអីជួយពលឹងវិញ្ញាណពុកម៉ែបងប្អូនឲ្យរីកចម្រើនទេពុកម៉ែបងប្អូននេះជាចំណុចសំខាន់ចំនួនទី5ប្រហែលយូណាស់គិតថាគាត់មានហេតុផលល្អជាច្រើនក្នុងការមិនទៅកាន់នីនីវេប៉ុន្តែព្រះបានបង្ហាញគាត់អំពីកំហុសឆ្គងពិតប្រាកដរបស់គាត់តើអ្នកមានអារម្មណ៍យ៉ាងណាចំពោះមនុស្សដែលបង្ហាញអារម្មណ៍ខុសឆ្គងដូចយូណាស់ពុកម៉ែបងប្អូនតែពុកម៉ែបងប្អូនគួរបង្ហាញអារម្មណ៍យ៉ាងណាលោកយូណាស់មានហេតុផលច្រើនសម្រាប់ការដែលគាត់មិនទៅនីនីវេពុកម៉ែបងប្អូនមនុស្សអាក្រក់មនុស្សកំណាចជាពិសេសប្រវត្តិសាស្ត្របាននិយាយថាកាលជិត100ឆ្នាំមុនពួកនឹងឲ្យមកបំផ្លាញទីក្រុងយើងដុតបំផ្លាញឲ្យយើងតែស្អប់ណាពុកម៉ែបងប្អូនពួកអាសឺហ្នឹងអញ្ចឹងគ្មានហេតុផលទៅទេអញ្ចឹងដូចគ្នាពុកម៉ែបងប្អូននៅក្នុងនាមយើងជាគ្រីស្ទានយើងតែគួរតែជួយបង្ហាញអារម្មណ៍នេះទៅដល់មនុស្សដែលគិតចឹងដោយរបៀបណាពុកម៉ែបងប្អូនយើងគួរតែយល់មានមនុស្សខ្លះនៅពេលដែលយើងផ្សាយនឹងអទៅកាន់អ្នកមានពុកម៉ែបងប្អូនគាត់និយាយថាអូខ្ញុំមិនហ៊ានទេអ្នកមានគេមិនស្ដាប់ព្រះបន្ទូលទេអូខ្ញុំមិនផ្សាយនឹងអចំពោះអ្នកមានឋានៈខ្ពស់ទេព្រោះពួកគេមិនស្ដាប់ព្រះបន្ទូលទេហេតុផលសមរម្យពុកម៉ែបងប្អូនតែចំណុចនេះគឺយើងទៅរៀនពុកម៉ែបងប្អូនព្រះប្រើយើងហើយយើងត្រូវទៅចូលយើងអត់អាចជំទាស់បានទេពីព្រោះព្រះមានបន្ទូលប្រាប់យើងព្រះមានបន្ទូលឲ្យយើងធ្វើកិច្ចការងារហ្នឹងអញ្ចឹងយើងគួរតែជំរុញថាយើងទៅផ្សាយគេជឿមិនជឿជារឿងទេទុកឲ្យព្រះជាអ្នកជំនុំជម្រះតែខ្លួនយើងគួរតែចូលដូចយូណាអញ្ចឹងបងប្អូនយូណាមានហេតុផលច្រើនដែលគាត់ប្រកែកថាគាត់មិនទៅមានរឿងច្រើនណាស់សមរម្យហេតុផលរបស់គាត់តែគោលបំណងរបស់ព្រះគឺទៅឲ្យគេប្រាចិត្តដូចគ្នាយើងទាំងអស់គ្នាត្រូវយល់បងប្អូនមនុស្សយើងជួបគ្នាមានការបារម្ភភ័យព្រួយក្នុងការផ្សាយនឹងល្អចំពោះអ្នកដែលមានឋានៈធំជាងអ្នកដែលគេមានបុណ្យស័ក្តិធំជាងអ្នកដែលគេមានជាងយើងអត់មានអារម្មណ៍ហ៊ានទៅទេបងប្អូនឬក៏អ្នកនឹងអន់ជាងយើងជួយពេលខ្លះមើលទៅមិនជាបើមនុស្សយើងអត់ចង់ទៅទេបងប្អូនតែបងប្អូនត្រូវគិតនេះគឺជាគំនិតខុសឆ្គងគំនិតខុសពីព្រោះព្រះជាម្ចាស់ឲ្យយើងមានបន្ទូលឲ្យយើងទាំងនេះទៅរកមនុស្សគ្រប់ទាំងអស់បងប្អូនព្រោះយើងមានគំរូយូណាស់ហើយយើងនៅពេលដែលយើងសិក្សាអំពីគំរូយូណាស់ធ្វើឲ្យយើងទាំងអស់គ្នាមិនគួរទាំងទុកព្រះបន្ទូលរបស់ព្រះជាការលេងសើចទេគួរតែយកព្រះបន្ទូលរបស់ព្រះទុកមកសម្រាប់ខ្លួនយើងទាំងអស់គ្នាក្នុងការផ្សាយនឹងអស់គ្រប់មនុស្សទាំងអស់គ្មានការប្រកាន់ទៀតឡើយបងប្អូនដូច្នេះសរុបឡើងវិញការសម្រាកយើងពិតប្រាកដគឺការសម្រាកក្នុងព្រះយេស៊ូវឬនៅក្នុងយូណាស់បានបង្រៀនយើងអំពីការសម្រាកយើងពិតប្រាកដនៅក្នុងព្រះយេស៊ូវគ្រីស្ទហើយសារនៅក្នុងព្រះគម្ពីរយូណាស់បានប្រាប់យើងអំពីការផ្លាស់ប្រែចិត្តនៅក្នុងព្រះគម្ពីរយូណាស់ដល់ក្រុងនីនីវេជាសារដែលប្រាប់ដល់យើងទាំងគ្នាឲ្យប្រាប់ពិភពលោកឲ្យមានការផ្លាស់ប្រែចិត្តផងដែរសូមព្រះម្ចាស់បានគង់នៅជាមួយពុកម៉ែបងប្អូនសូមឲ្យព្រះបន្ទូលក្នុងថ្ងៃនេះធ្វើឲ្យពុកម៉ែបងប្អូនបានយល់កាន់តែស៊ីជម្រៅបន្ថែមទៀតសប្តាហ៍ក្រោយយើងនឹងជួបគ្នាតាមពេលវេលានឹងម៉ោងដដែលនៅក្នុងមេរៀនទី13ជាមេរៀនចុងក្រោយនៅក្នុងសៀវភៅ
ចូលសម្រាប់នៅក្នុងព្រះយេស៊ូវពួកបងប្អូនហើយនៅក្នុងមេរៀនទី13និយាយអំពីការសម្រាប់នៅក្នុងសេចក្តីស្រឡាញ់របស់ព្រះយេស៊ូវគ្រីស្ទតើនៅក្នុងមេរៀនទី13នោះនឹងបង្រៀនពុកម៉ែបងប្អូនយ៉ាងណាយើងនឹងជួបគ្នាហើយយើងនឹងសិក្សាជាមួយគ្នាអំពីចំណុចសំខាន់នោះកុំភ្លេចសប្តាហ៍ក្រោយចូលរួមសិក្សាជាមួយគ្នាតាមពេលវេលានៅម៉ោងដដែលសូមព្រះម្ចាស់បានគង់នៅជាមួយពុកម៉ែបងប្អូនតែមុនបញ្ចប់សូមសម្រុំចិត្តអធិដ្ឋានជាមួយខ្ញុំបន្តិចសិនអរព្រះម្ចាស់ដែលគង់នៅគោឋានសួគ៌ដ៏គួរបំផុតអើយគុណសូមអរគុណព្រះអង្គចំពោះព្រះបន្ទូលព្រះអង្គថ្ងៃនេះធ្វើឲ្យទូព្រះបង្គំយល់អំពីការសម្រៈយ៉ាងពិតប្រាកដនៅក្នុងព្រះអង្គជាពិសេសសារនៅក្នុងព្រះគម្ពីរយូណាសបានប្រាក់ទូព្រះបង្គំត្រូវតែផ្សាយដល់មនុស្សល្អគ្រប់មនុស្សទាំងអស់នៅលើផែនដីនេះឲ្យគេបានលឺនិងពួកគេបានផ្លាស់ប្រែចិត្តទទួលបានការសម្រៈយ៉ាងពិតប្រាកដក្នុងទ្រង់សូមព្រះអង្គជំរុញចិត្តទូព្រះបង្គំនិងពុកម៉ែបងប្អូនឲ្យបន្តក្នុងការចែករំលែកសារនេះទៅកាន់មនុស្សដទៃផងដែរហើយសូមឲ្យពុកម៉ែបងប្អូនដែលបានសិក្សាព្រះបន្ទូលព្រះអង្គវេលាថ្ងៃនេះឲ្យពួកគាត់បានសម្រៈយ៉ាងពិតប្រាកដនៅក្នុងព្រះគុណទ្រង់គូនសូមអរព្រះគុណទ្រង់គូសអធិដ្ឋានបញ្ចប់ការសិក្សាព្រះបន្ទូលព្រះអង្គនេះនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន